បាទក៏ជម្រាបសួរដល់អំពូបាទមីមីងបាទទាំងអស់គ្នាបាទសារជាថ្មីបងប្អូនអរគ្នាណាបាទសម្រាប់ថ្ងៃទី27ខែ8ឆ្នាំ2026បាទពុកម៉ែបងប្អូនទាំងអស់គ្នាបាទមុននោះបាទថាយើងក៏ឈានដល់ការបាទ7កងបាទយកលេខសំណាងបាទនៅថ្ងៃទី27បាទគាត់ណាបាទថ្ងៃទី27ខែបាទ8ឆ្នាំ2026ទៀតហើយពុកម៉ែបងប្អូនយើងទាំងអស់គ្នាបងប្អូនបាទតោះហើយមុនឈានដល់ការ7កងបាទយកលេខសំណាងបាទថ្ងៃទី27បងប្អូនបាទយើងក្លិកមើលថ្ងៃទី26នេះសិនបងប្អូនអរគ្នាបាទតោះបាទថ្ងៃទី26បាទបងប្អូនបាទយើងដូចជាអត់សូវជាកាក់កបប្រមាណទេបងប្អូនយើងទាំងអស់គ្នាបងប្អូនបាទថ្ងៃទី26ហ្នឹងបងប្អូនបាទយើងចូលបានតិចមែនតែនពុកម៉ែបងប្អូនអរគ្នាបងប្អូនយើងចូលបានតិចបងប្អូនបាទយើងចូលបានតិចមែនតែនបងប្អូនបងប្អូនដែលបានលេងគឺបងប្អូនដឹងហើយថាចូលមិនមិនចូលមិនអញ្ចឹងណាពុកម៉ែបងប្អូនអរគ្នាបាទតាបងប្អូនបាទតាបាទយើងបាទយើងដឹងតែចូលបានតិចទៅបានហើយពុកម៉ែបងប្អូនគ្នាបងប្អូនបាទតាបងប្អូនយើងអរគ្នាបាទតាហើយខ្ញុំក៏សូមលុបតម្រុយចាស់ចេញទៅហើយដាក់តម្រុយថ្ងៃថ្មីបងប្អូនលុបតម្រុយចាស់ចេញដាក់តម្រុយថ្ងៃថ្មីទាំងអស់គ្នាពុកម៉ែបងប្អូនគ្នាណាបាទតាបងប្អូនគ្នាបាទតាបងប្អូនហើយមុនឈានទៅដល់ការបាទបង្វិលកងយលិចសំណាមបាទនៅថ្ងៃទី27បងប្អូនអរគ្នាណាបាទហើយយើង admin ក៏សូមចិត្តពុកម៉ែបងប្អូនគ្នាបាទកុំភ្លេចបាទជួយ like ជួយ share ជួយឲ្យបេះដូងឲ្យមេដៃបាទ admin ម្នាក់មួយម្នាក់ពីរផងពុកម៉ែបងប្អូនគ្នាបាទតាបាទការបង្វិលកងបាទយលិចសំណាមបាទនៅថ្ងៃទី27បាទបាទតាបងប្អូនណាបាទថ្ងៃទី27ខែ8ឆ្នាំ2026បាទពុកម៉ែបងប្អូនយើងទាំងអស់គ្នាបងប្អូនណាបាទតាតើបងប្អូនគ្នាបាទតាយើងបង្វិលយកលេខសំណាងទាំងអស់គ្នាបងប្អូនបាទតាការបង្វិលលើកទី1របស់យើងបងប្អូនបាទតាយើងចូលបានគ្រាប់ណាបងប្អូនបាទយើងចាំបងប្អូនទាំងអស់គ្នាបាទយើងចូលបានលេខបាទ6ពុកម៉ែបងប្អូនគ្នាណាបាទលេខ6បងប្អូនគ្នាបាទតាយើងបង្វិលបាទជាលើកទី2តែយើងចូលបាន6ប្រហែលបងប្អូនណាបាទចាំអ៊ុនមើលមើលបាទយើងចូលបាន6ប្រហែលបងប្អូនយើងបាទបាទយើងចូលបាន63ពុកម៉ែបងប្អូនគ្នាណាបាទតាយើងបង្វិលបាទជាលើកទី3បាទសម្រាប់គ្រាប់ទី2បាទយើងចូលបានលេខបាទលេខ4បងប្អូនយើងបាទលេខ4បាទតាយើងបង្វិលបាទជាលើកទី4បាទយើងបង្វិលបាទជាលើកទី4ទៅបាទយើងចូលបានលេខ2បងប្អូនណាបាទយើងចូលបានលេខ2បាទយើងចូលបាន42បាទតាយើងបង្វិលបាទជាលើកទី5បាទលើកទី5របស់យើងបងប្អូនណាយើងចូលបានលេខបាទលេខ7តាយើងបង្វិលបាទជាលើកទី6បាទយើងចូលបានលេខ0តាលើកទី7បងប្អូនយើងបាទយើងចូលបានលេខបាទ9បាទតាយើងបង្វិលបាទជាលើកចុងក្រោយបាទលើកទី8បងប្អូនណាបាទតាយើងចូលបាន9ប្រមាណបងប្អូនយើងចាំអត់មើលបាទយើងចូលបាន9គុតអីអធិស្ឋានបាទ9គុតបងប្អូនណាបាទ9គុតបាទបងប្អូនយើងអឺបងប្អូនចាំតិចខ្ញុំសុំសេរីសរងតិចសិនបាទតាបងប្អូនយើងបាទតាលេខតូចរបស់យើងយើងបង្វិលបានហើយបងប្អូនបាទតានៅលេខធំទេបងប្អូនបាទតាយើងបង្វិលយកលេខធំទាំងអស់គ្នាបាទសម្រាប់លេខធំបាទគ្រាប់ទី1បងប្អូនណាបាទតាយើងបង្វិលបានលេខ3បងប្អូនបាទលេខ3តាយើងបង្វិលបាទជាលើកទី2បាទបន្ទាប់ពីលេខ3របស់យើងយើងចូលបានលេខណាបងប្អូនណាបាទចាំអត់មើលបាទយើងចូលបានលេខ1បាទតាយើងបង្វិលបាទជាលើកទី3បាទយើងបានលេខ6តាមបងណាបាទយើងបង្វិលបាទជាលើកទី4បាទយើងចូលបានលេខ4បាទវិលលើកទី4ចូលលេខ4បងប្អូនឃើញបាទតាយើងវិលបាទជាលើកទី5បាទយើងចូលបានលេខ4ទៀតហើយបងប្អូនទាំងគ្នាបាទតាយើងបង្វិលបាទជាលើកទី6បាទតិចការ៉េ4ទៅពុកម៉ែបងប្អូនគ្នាបាទយើងចូលបានលេខ9តាមបងណាបាទយើងបាន3គ្រាប់ហើយបងប្អូនគ្នាបាទតាយើងយើងបាន2គ្រាប់ហើយបងប្អូនណាបាទតាយើងយកលេខធំបាទលើកចុងក្រោយអឺលើកទី7បងប្អូនណាបាទយើងចូលបានលេខបាទលេខ0យ៉ាវាយតលេខ9ហ្នឹងបាទប បាទតោះយើងបានលេខ0បងប្អូនបាទតោះយើងបង្វិលបាទជាលើកទី8បាទបន្ទាប់ពីលេខ0បាទយើងចូលបានលេខបាទលេខ1តោះបាទបង្វិលលើកចុងក្រោយលើកទី9បងប្អូនបាទតិចបានលេខ2ទៅ0 20 0 15បាទ0 15ពុកម៉ែបងប្អូនគ្នាបងប្អូនបាទតាបងប្អូនបាទលេខតូចលេខធំរបស់យើងយើងមានអស់ហើយបងប្អូនយើងទាំងអស់គ្នាបាទលេខតូចលេខធំបងប្អូនបាទយើងមានអស់ហើយបងប្អូននៅឡើយតែលេខអូសទេបាទលេខអូសយើងបាទយើងមានអូស6អូស40អូ7អូ9ពុកម៉ែបងប្អូនគ្នាបាទតាយើងបង្វិល5ដងបើសិនជាអត់ចូលបងប្អូនបាទយើងនឹងយកតាមពណ៌ពុកម៉ែបងប្អូនគ្នាបាទតាបងប្អូនយើងបាទតាសម្រាប់ក្របអូសលើកទី1បងប្អូនយើងចូលបានលេខបាទយើងចូលបានអូស7ពុកម៉ែបងប្អូនគ្នាបាទតាយើងបង្វិលបាទជាលើកទី2បាទនៅសល់6នៅសល់40នៅសល់9ពុកម៉ែបងប្អូនគ្នាបាទផុតបន្តិចពុកម៉ែបងប្អូនគ្នាបាទបាទលើកទី3បាទយើងចូលបានអូសែពុកម៉ែបងប្អូនគ្នាបាទយើងមានអូស7អូសែពុកម៉ែបងប្អូនយើងទាំងអស់គ្នាបងប្អូនបាទតោះបងប្អូនយើងបាទសម្រាប់ការបង្វិលកងបាទយកលេខសំណាងបាទនៅថ្ងៃទី27ខែ8ឆ្នាំ2021របស់យើងវិញគឺយើងបានបង្វិលរួចរាល់អស់ហើយពុកម៉ែបងប្អូនគ្នាបាទលេខអូសលេខតូចលេខធំបាទយើងមានអស់ហើយបងប្អូនបាទនៅឡើយតែលេខសំណាងទេបងប្អូនជូនពរបងប្អូនទាំងអស់គ្នាបាទហេងហេងបាទគ្រប់ម៉ោងគ្រប់វេលាបងប្អូនបាទអរគុណដល់បងប្អូនទាំងគ្នាដែលបានតាមដានការបាទបង្វិលកងយកលេខសំណាងរបស់មានបងប្អូនជូនពរបងប្អូនយើងទាំងអស់គ្នាបាទហេងហេងគ្រប់ម៉ោងគ្រប់វេលាបងប្អូនបាទអរគុណបាទសូមជម្រាបលា។